សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្គាល់អំពីកំពូលមនុស្សអច្ឆរិយៈទាំង10ដែលមានថាមពលចម្លែកខុសគេលើពិភពលោកប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ Subscribe បន្ទាប់មកជួយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងទូទៅថ្មីៗពី Channel របស់ខ្ញុំបាទជារៀងរាល់ថ្ងៃយើងធ្លាប់តែបានឃើញហើយនៅក្នុងភាពយន្ត Hollywood ឬភាពយន្តបែបប្រយុទ្ធគ្នាដោយប្រើយុទ្ធសិលឬថាមពលផ្សេងៗដែលមនុស្សឯទៀតមិនអាចធ្វើបានតួយ៉ាងនៅក្នុងជីវិតពិតវាក៏មានដែរនៅមនុស្សដែលមានកម្លាំងខ្លាំងនឹងថាមពលចម្លែកដែលគួរឲ្យកោតសរសើរពួកយើងប្រហែលជាមិនជឿទេថានៅលើពិភពលោកយើងនេះពិតជាមានមនុស្សដ៏អស្ចារ្យនិងអច្ឆរិយៈបែបនេះដូច្នោះហើយវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងណែនាំអ្នកទាំងអស់គ្នាទៅស្គាល់អំពីកំពូលមនុស្សទាំង10ដែលគេទទួលស្គាល់ថាសុទ្ធសឹងតែមានថាមពលចម្លែកដែលខុសពីមនុស្សធម្មតាគ្រប់គ្នាចង់នឹងថាតាមនុស្សទាំង10នោះគឺជានរណានិងមានលក្ខណៈពិសេសអ្វីខ្លះយើងទៅស្ដាប់វីដេអូទាំងអស់គ្នាទី10លោក Kevin Richardson ដែលត្រូវបានគេស្គាល់ថាជាអ្នកចេះនិយាយភាសាសត្វ Kevin Richardson គឺជាបុរសម្នាក់ដែលបានកើតនៅថ្ងៃទី8ខែតុលាឆ្នាំ1974នៅទីក្រុង Johannesburg ប្រទេសអាហ្វ្រិកខាងត្បូងលោកត្រូវបានគេស្គាល់ថាគឺជាបុរសម្នាក់ដែលធ្វើការនៅក្នុងសួនសត្វនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងក៏ដូចជាតំបន់អាហ្វ្រិកហើយអ្វីដែលអស្ចារ្យនោះគាត់គឺជាបុរសម្នាក់ដែលអាចនិយាយភាសាសត្វនិងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងសត្វទាំងនោះដោយគ្មានការភ័យខ្លាចអ្វីទាំងអស់សត្វទាំងនោះមានទាំងសត្វតោសត្វខ្លានិងសត្វកាយសាហាវគ្រប់ប្រភេទដែលអាចធ្វើការទំនាក់ទំនងជាមួយគាត់យ៉ាងជិតស្និទ្ធលោករីឆាតសុនក៏ធ្លាប់មានឯកសារជាច្រើនមួយចំនួនដែលមានតាក់ទងទៅនឹងរឿងកុនឯកសារសត្វជាច្រើនដែលលោកបានចុះផ្ទាល់ទៅថតជាមួយនឹងសត្វទាំងអស់នោះដោយគ្មានការភ័យខ្លាចនោះឡើយអ្វីដែលពិសេសនោះគឺលោករីឆាតសុនគឺជាបុរសម្នាក់ដែលត្រូវបានគេទទួលស្គាល់ថាអាចប្រើប្រាស់ភាសាសត្វបានយ៉ាងច្រើនភាសាដែលអាចទំនាក់ទំនងបានជាមួយនឹងសត្វគ្រប់ប្រភេទផងដែរទី9លោក Michel Lotito ដែលជាបុរសពូកែញ៉ាំMichel Lotito គឺជាបុរសជនជាតិបារាំងម្នាក់ដែលបានកើតនៅក្នុងទីក្រុងក្រណូបក្នុងថ្ងៃ15ខែមិថុនាឆ្នាំ1950និងលោកបានទទួលមរណភាពនៅថ្ងៃទី25ខែមិថុនាឆ្នាំ2007លោកត្រូវបានគេទទួលស្គាល់ថាគឺជាអ្នកកំប្លែងដ៏ល្បីល្បាញម្នាក់ជនជាតិបារាំងប៉ុន្តែសមត្ថភាពដ៏ពិសេសរបស់លោកនោះគឺលោកអាចញ៉ាំអ្វីៗបានគ្រប់យ៉ាងទាំងអស់បូករួមជាមួយនឹងកៅស៊ូដែកនឹងកែវដែលធ្វើឲ្យលោកខ្លាយជាបុរសល្បីល្បាញម្នាក់ខាងញ៉ាំតែម្ដងលោកលូទីតូក៏ធ្លាប់ទទួលបានកំណត់ត្រាសម្រាប់របបអាហារចម្លែកបំផុតនៅក្នុងសៀវភៅកំណត់ត្រាគីនេសពិភពលោកដោយលោកត្រូវបានគេបោះពុំឈ្មោះនិងរូបរបស់លោកនៅលើស្លាកលង្ហិនមួយដើម្បីរំលឹកដល់សមត្ថភាពរបស់គាត់ដែលគាត់បានប្រើប្រាស់ផងដែរនៅក្នុងថ្ងៃ25ខែមិថុនាឆ្នាំ2007បន្ទាប់ពីថ្ងៃខួបកំណើតរបស់លោកគម្រប់អាយុ57លោកលូទីតូបានទទួលមរណភាពដោយមនុស្សមួយចំនួនគិតថាការស្លាប់របស់លោកគឺពាក់ព័ន្ធទៅនឹងការទទួលទានវត្ថុដ៏ចម្លែកដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់លោកផងដែរទី8លោក Ben Underwood ដែលគេស្គាល់ថាជាបុរសប្រជាវ Ben Underwood គឺជាបុរសជនជាតិអាមេរិកម្នាក់ដែលត្រូវបានគេស្គាល់ថាលោកបានកើតជំងឺមហារីកម្យ៉ាងដែលធ្វើឲ្យគាត់បាត់បង់ការមើលមិនឃើញឬហៅថាពិការភ្នែកប៉ុន្តែអ្វីដែលពិសេសនោះនៅពេលដែលគាត់លូតលាស់ធំឡើងគឺគាត់អាចមានសមត្ថភាពមួយដែលអាចលេងហ្គេមជិះស្គីទឹកកកឬឡើងភ្នំនិងធ្វើអ្វីៗផ្សេងទៀតបានដោយធម្មតាដោយមិនចាំបាច់ប្រើភ្នែកនោះឡើយ
លោកអាចបំលាស់ទីពីកន្លែងមួយទៅកន្លែងមួយដោយមិនចាំបាច់មាននរណាម្នាក់តាមជួយលោកនិងប្រើប្រាស់ឈើច្រត់នោះឡើយលោកអាចធ្វើសកម្មភាពជាច្រើននៅក្នុងសង្គមប្រៀបដូចជាមនុស្សដែលមិនពិការភ្នែកដូច្នោះដែរទេពកោសល្យដ៏អស្ចារ្យមួយនេះហើយទើបធ្វើឲ្យបុរសពិការភ្នែកម្នាក់នេះត្រូវបានគេទទួលស្គាល់ថាមានភាពល្បីល្បាញនៅលើពិភពលោកទី7លោក Wim Hof ដែលជាបុរសតកក Wim Hof គឺជាបុរសជនជាតិហូឡង់ម្នាក់ដែលកើតនៅថ្ងៃទី20ខែមេសាឆ្នាំ1959ហើយត្រូវបានគេស្គាល់ជាងាររបស់លោកថាបុរសតកនៅលើពិភពលោកលោកធ្លាប់ទទួលបានពានរង្វាន់ Guinness ជាមួយនឹងការហែលទឹកនៅក្នុងផ្ទាំងតកនិងដុំតកដែលធ្វើឲ្យមនុស្សគ្រប់គ្នាកោតស្ញប់ស្ញែងទៅនឹងទេពកោសល្យដ៏អស្ចារ្យមួយនេះរបស់លោកអ្វីដែលពិសេសនោះគឺបុរសម្នាក់នេះគឺអាចទ្រាំនឹងអាកាសធាតុត្រជាក់បានដោយងាយលោកក៏អាចតស៊ូនៅក្នុងអាកាសធាតុដែលត្រជាក់ខ្លាំងនិងក្តៅខ្លាំងដោយមិនមានអារម្មណ៍អ្វីទាំងអស់ហើយការដែលដើរឡើងភ្នំតកមួយទាំងមូលគឺមិនមែនជាបញ្ហារបស់លោកនោះទេលោកអាចដើរទៅដល់កំពូលភ្នំតកដែលមានអាកាសធាតុដ៏ត្រជាក់រហូតដល់ទៅដក40អង្សាសេដោយមិនចាំបាច់ពាក់សម្លៀកបំពាក់គឺលោកអាចទ្រាំទ្របានជាមួយនឹងអាកាសធាតុទាំងនោះដោយមិនមានបញ្ហានោះឡើយទី6លោករដ្ឋា Christian Velu ដែលគេស្គាល់ថាជាបុរសដែលមានថ្មិញខ្លាំងក្លាបំផុតបុរសជនជាតិឥណ្ឌាដែលមានឈ្មោះថារដ្ឋា Christian Velu គឺជាបុរសម្នាក់ដែលបានប្រើថ្មិញរបស់លោកដើម្បីទាញរថភ្លើងមួយដែលមានទម្ងន់ដល់ទៅ260តោនឲ្យឈប់បានជាមួយនឹងថ្មិញដ៏ខ្លាំងក្លារបស់លោកហើយអ្វីដែលអស្ចារ្យទៅទៀតនោះលោកក៏បានធ្លាប់ទទួលមេដាយមាស Guinness បំបីអេតិកតកម្មពិភពលោកកាលពីពេលកន្លងទៅផងដែរប្រសិនបើយើងភ្ជាប់ខ្សែពួរទៅនឹងថ្មិញរបស់យើងរួចយើងប្រើប្រាស់ខ្សែពួរនេះទៅទាញជាមួយនឹងវត្ថុធ្ងន់អ្វីម្យ៉ាងយើងគិតថាថ្មិញរបស់យើងប្រហែលជាបាក់ចុះមកក្រោមនិងចេញឈាមជាច្រើនមកហើយតែអ្វីដែលពិសេសនោះគឺបុរសជនជាតិឥណ្ឌាម្នាក់នេះអាចប្រើប្រាស់ខ្សែពួរដ៏រឹងចងភ្ជាប់ជាមួយនឹងថ្មិញរបស់លោកទាញរថភ្លើងដែលមានទម្ងន់រហូតដល់260តោនឲ្យមានចលនាថែមទៀតផងទី5លោក Stephen Wilshire បុរសដែលពូកែចាំនៅលើលោក Stephen Wilshire គឺជាបុរសម្នាក់ដែលបានកើតនៅថ្ងៃទី24ខែមេសាឆ្នាំ1974នៅក្នុងប្រទេសអង់គ្លេសហើយលោកត្រូវបានគេស្គាល់ថាគឺជាស្ថាបត្យកម្មមួយរូបដែលល្បីល្បាញដោយសារតែភាពអស្ចារ្យរបស់លោកគឺលោកអាចប្រើប្រាស់ការចងចាំដ៏ខ្លាំងក្លារបស់លោកដើម្បីគូប្លង់នឹងរូបភាពផ្សេងៗដោយមិនចាំបាច់មើលគំរូឡើយការចងចាំរបស់លោកបានធ្វើឲ្យលោកក្លាយជាមនុស្សដ៏អស្ចារ្យក្នុងវិស័យការងារស្ថាបត្យកម្មរបស់លោកនៅក្នុងឆ្នាំ2006លោក Wilshire ត្រូវបានចូលរួមនៅក្នុងសមាជិកនៃលំដាប់របស់ក្រុមចក្រភពអង់គ្លេសដែលមានឈ្មោះថា British Empire ដែលជាសេវាកម្មផ្នែកសិល្បៈដ៏អស្ចារ្យមួយនៅលើពិភពលោកបន្ថែមពីលើនេះទៀតនៅក្នុងឆ្នាំដដែលនោះលោកក៏បានបើកសាលាវិចិត្រសិល្បៈអចិន្ត្រៃយ៍នៅលើឆាកល្ខោន Royal the Opera នៅក្នុងទីក្រុងឡុងថែមទៀតផងទី4លោកថៃងុកបុរសជើងខ្លាំងអត់ដេកជនជាតិវៀតណាមបុរសជនជាតិវៀតណាមម្នាក់នេះគឺមិនបាច់ត្រូវការកាហ្វេនោះឡើយគឺលោកអាចអត់គេងបានរាប់ឆ្នាំលោកអត់គេងជាងរយៈពេល40ឆ្នាំទៅហើយហើយត្រូវបានគេដឹងថាគាត់គឺកើតនៅក្នុងឆ្នាំ1942ប៉ុន្តែគាត់មានបញ្ហាគេងមិនលក់ជានិច្ចហើយគាត់តែងតែយកពេលវេលានោះទៅធ្វើការងារអ្វីផ្សេងៗយោងទៅតាមសារព័ត៌មានរបស់ប្រទេសវៀតណាមដែលមានឈ្មោះថាថាញ់នីងបានបង្ហាញថា
បុរសថាញ់ងុកគឺមិនបានទទួលទានដំណេកជាច្រើនឆ្នាំដោយសារគាត់មានជំងឺគ្រុនក្តៅម្យ៉ាងនៅក្នុងឆ្នាំ1973ប៉ុន្តែយោងទៅតាមការពិនិត្យវិនិយោគរបស់មន្ទីរពេទ្យវៀតណាមគឺមិនមានមូលហេតុអ្វីច្បាស់លាស់ដែលបង្ហាញអំពីមូលហេតុដែលធ្វើឲ្យលោកមិនបានទទួលទានដំណេកនោះឡើយទោះបីជាយ៉ាងណាក៏ដោយនៅក្នុងខែតុលាឆ្នាំ2006លោកងុកត្រូវបានគេរាយការណ៍ប្រាប់ថាគាត់បានចាប់ផ្ដើមមានអារម្មណ៍ដូចជាមនុស្សរោគជាតិដែលគ្មានទឹកសោះក៏ក្រោះនៅក្នុងខ្លួនដោយសារលោកខ្វះដំណេកច្រើនពេកទី3លោកស៊ីឡៃឡែងដែលជាបុរសអាចរត់លើទឹកបានតើអ្នកជឿទេថាមនុស្សយើងធម្មតាអាចរត់លើទឹកបានរហូតដល់ទៅចម្ងាយ100ម៉ែត្រជាងវាប្រកាសជាមិនអាចទៅរួចនោះទេនៅពេលដែលយើងបោះជំហានទៅលើទឹកដែលមានជម្រៅជ្រៅខ្លួនរបស់យើងនឹងលិចចូលទៅក្នុងទឹកបាត់ទៅហើយប៉ុន្តែខុសពីអ្វីដែលអ្នកទាំងអស់គ្នាបានរំពឹងទុកបុរសម្នាក់នេះត្រូវបានគេស្គាល់ថាគឺជាលោកសង់សៅលីងម្នាក់ដែលមានទេពកោសលអាចរត់នៅលើទឹកបានរហូតដល់ទៅ125ម៉ែត្រដែលធ្វើឲ្យលោកអាចបំបែកអេតិកតកម្មពិភពលោកកាលពីឆ្នាំ2015ផងដែរលោកគឺជាមនុស្សអស្ចារ្យម្នាក់ដែលបានកើតនៅក្នុងប្រទេសចិនដែលបានបួសជាលោកសង់សៅលីងម្នាក់ប៉ុន្តែទេពកោសលដ៏អស្ចារ្យរបស់លោកនោះដែលលោកអាចប្រើប្រាស់ជើងទាំងពីររបស់លោករត់លើទឹកបានយ៉ាងលឿនជាមួយនឹងចម្ងាយ125ម៉ែត្រថែមទៀតផងទី2លោក Daniel Browning Smith ដែលយើងស្គាល់ថាជាបុរសខ្លួនកៅស៊ូ Daniel គឺជាបុរសម្នាក់ដែលមានតួនាទីជាពិធីករជាអ្នកកំ pl ែងជាអ្នកលេងកីឡានិងជាបុរសអច្ឆរិយៈម្នាក់ដែលអាចបត់បែនរាងកាយរបស់គេឲ្យទន់ដូចជាកៅស៊ូបានលោកត្រូវបានគេទទួលស្គាល់ថាជាមនុស្សដែលមានទេពកោសល្យនៅក្នុងការបត់បែនខ្លួនបានយ៉ាងទន់និងគ្រប់កលៈទេសៈដោយអ្នកលេងសៀកយ៉ាងអញ្ចឹងដែរលោក Danny Smith ត្រូវបានគេហៅឈ្មោះម្យ៉ាងទៀតថា The Rubber Boy ដែលមានន័យជាភាសាខ្មែរថាជាបុរសកៅស៊ូដែលលោកកើតនៅថ្ងៃទី8ខែឧសភាឆ្នាំ1979មូលហេតុដែលធ្វើឲ្យលោក Smith អាចបត់បែនខ្លួនបានយ៉ាងនេះគឺដោយសារតែលោកមានជំងឺម្យ៉ាងដែលគេហៅថាជំងឺ Hypermobile ដែលរោគជំងឺនេះគឺធ្វើឲ្យអ្នកជំងឺមានបញ្ហាខាងសន្លាក់ដែលធ្វើឲ្យសន្លាក់របស់មនុស្សយើងគឺខូចដែលអាចធ្វើឲ្យវាចល័តបានគ្រប់ពេលមូលហេតុទាំងអស់នេះហើយទើបធ្វើឲ្យខ្លួនប្រាណរបស់លោក Smith គឺអាចបត់បែនបានដូចជាកៅស៊ូដូច្នោះទី1លោក Lou Cholin បុរសដៃឆក់មានមនុស្សមួយចំនួនដែលអាចមានថាមពលឆក់បែបនេះប៉ុន្តែនៅក្នុងប្រវត្តិសាស្ត្រទាំងអស់បុរសម្នាក់ដែលមានឈ្មោះថា Lou Cholin គឺជាបុរសដ៏ល្បីល្បាញជាងគេម្នាក់នៅក្នុងប្រទេសចិនដែលមានរាងកាយរបស់គាត់គឺអាចឆក់របស់របរបានជាច្រើនមុខជាពិសេសគឺជាដៃលោកលូសូលីនកើតនៅថ្ងៃទី31ខែមីនាឆ្នាំ1930និងបានទទួលមរណភាពនៅថ្ងៃទី9ខែមេសាឆ្នាំ2013លោកត្រូវបានគេស្គាល់ថាគឺជាមនុស្សដៃឆក់ដ៏អស្ចារ្យមួយដែលរាងកាយរបស់លោកគឺអាចភ្ជាប់ជាមួយនឹងវត្ថុដែលមានជាតិដៃក្នុងមួយដុំគឺមានទម្ងន់2គីឡូក្រាមនិងអាចសរុបបានរហូតដល់ទៅ36គីឡូក្រាមដែលអាចភ្ជាប់នៅលើស្បែករបស់លោកអ្នកវិទ្យាសាស្ត្រដែលមកពីសាកលវិទ្យាល័យបច្ចេកវិទ្យារបស់ប្រទេសម៉ាឡេស៊ីមិនបានរកឃើញដែនម៉ាញេទិកនៅក្នុងខ្លួនរបស់លោកលីននោះទេប៉ុន្តែគេបានកំណត់ថាស្បែករបស់គាត់គឺបង្ហាញពីការកកិតខ្ពស់ដែលផ្ដល់នូវឥទ្ធិពលបឺតដែលធ្វើឲ្យស្បែករបស់គាត់ទាំងអស់គឺអាចភ្ជាប់ជាមួយនឹងវត្ថុជាច្រើនដែលមានជាតិដែកនៅក្នុងនោះ